ហ្នឹងហើយឥឡូវហ្នឹងគឺរៀបចំឡើងទៅហើយតែក្នុងហ្នឹងគេឲ្យបាត់ទូរស័ព្ទចឹងគឺថតលឿនមែនទែនហើយនេះថតទៅជាគូវីកវ៉ាត់គូវីកវ៉ាត់3អង្គអញ្ចឹងតែដល់ហ្នឹងដល់គេឲ្យបាត់ទូរស័ព្ទហ្នឹងអត់ទេតែបងមួយមួយលឿនមួយទៅមិនបានមួយបានកតាកតាបានតែកតាវាមកឃើញច្បាស់តែបងចាំប្រាប់នៃប្រហែលហើយលើច្បាស់យើងនេះចាំមកហើយអត់ទៅវិញហើយ
ោឥឡូវនេះថ្ងៃរះហើយហើយម៉ោងប្រមាណទី6:00ទីចាំឥឡូវនេះមកគេដល់ខុសគាត់ហើយទីលោកកាត់លោកទៅ2ជាន់នេះកាត់ទីឡើង3-4ជាន់ហើយអាចឡើងទេគេនេះទីគេនោះน้ำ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 ตาลอะไรตาลสลักที่จังหวัดตาลตาลตาลกันเลยกระดาษพับได้ครับ on the right and the left one is associated to the other person